អញ្ចឹងវីដេអូគាត់ view បានប៉ុណ្ណាគឺគាត់ធ្វើការ share ក្រុមនេះក្រុមគាត់ពិច្រើនសិតតែក្រុមល្អល្អអញ្ចឹងយើងធ្វើការទៅយកក្រុមដែលគាត់ share ហ្នឹងធ្វើការមកស្ដាំមក Control C លើវាមកយកមក paste នៅលើនេះមកនេះអញ្ចឹងយើងធ្វើការស្វែងរក link ឲ្យបានច្រើនហើយចាំយើងមកធ្វើការ check ក្រុមនៅពេលក្រោយតោះបងប្អូនអញ្ចឹងដោយសារតែគ្នាគាត់សំណូមពរថាមានវិធីស្វែងរកក្រុម free post ណាដែលងាយស្រួលហើយលឿនលឿនដោយសារតែគ្នាយើងភាគច្រើនគឺគាត់តែងតែប្រើវិធីនេះចូលមកកាន់កន្លែងក្រុមនេះហើយធ្វើការ search ឧទាហរណ៍ក្រុមអីចោះ free post អញ្ចឹងចោះគាត់ធ្វើការ search អញ្ចឹង admin បង្ហាញគាត់ស្វែងរកក្រុមដៃដៃអញ្ចឹងណាធ្វើមួយមួយអញ្ចឹងដើម្បីធ្វើការស្វែងរកក្រុមហើយពួកគាត់និយាយថាការស្វែងរកក្រុមបែបនេះគាត់ធ្វើហើយក៏តែវាចំណាយពេលយូរពេកពេលខ្លះ1ម៉ោង2ម៉ោងអីរកបានគ្រប់តែបន្តិចទេ4 5ទៅ10ក្រុមទេអញ្ចឹង admin មកបង្ហាញកលឹះថ្មីក្នុងការស្វែងរកក្រុមឲ្យបានលឿនតាមរយៈក្រុមដូចគ្នាអញ្ចឹងដំបូងឡើងបងប្អូនចូលមកកាន់ Facebook យើងអញ្ចឹងមក OK ត្រូវហើយណាបងប្អូន Facebook យើងអញ្ចឹងមកបន្ទាប់មកទៀតបងប្អូនយើងធ្វើការចូលទៅកាន់ក្រុមយកក្រុមនេះមកហើយយើងធ្វើការចូលទៅកាន់ក្រុមមួយណាដែលយើងបានធ្វើការ join កន្លងមកហ្នឹងយើងចូលទៅឆែកមើលនៅក្នុងក្រុមគេហ្នឹងថាមានអ្នកណា share វីដេអូចូលទៅកាន់ក្រុមគេខ្លះនិងវីដេអូនោះទទួលបាន view ច្រើនឬមួយក៏អត់អញ្ចឹង admin ធ្វើការបង្ហាញបងប្អូនតែម្ដងមុនធ្វើការបង្ហាញបងប្អូនបងប្អូនសូមជួយ like share វីដេអូនេះផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៅទៀតនិងជាកម្លាំងចិត្តដល់ admin ផងអញ្ចឹងបងប្អូនឥឡូវយើងធ្វើការចូលទៅកាន់ក្រុមមួយនេះចុះ free post នេះចុះបងប្អូនណាOK ចូលមកកាន់ក្រុមអញ្ចឹងមកហើយបងប្អូនធ្វើការ scroll មើលទៅមើលវីដេអូមួយណាដែលយើងចង់ check ទៅមើលវីដេអូគេទទួលបាន view ច្រើនឬមួយក៏អត់ហើយធ្វើការស្វែងរកគ្រប់បានលឿនមើលមានធ្វើការស្វែងរកវីដេអូមួយសិនវីដេអូមួយណាដែលវាមើលទៅអាចពាក់ព័ន្ធជាមួយនឹងត្រូវជាមួយនឹង content យើងណាបងប្អូនវីដេអូនេះអូនេះ real ទេធ្វើការចេញមកវិញសិនមកអត់ដឹងមិន PC admin មួយរយៈនេះគឺ slow ហ្មង OK យើងមើលទៀតដូចជាមិនសូវជាមានវីដេអូណានេះសោះយើងចូលមកកាន់ក្រុមនេះវិញនេះចូលមកកាន់ក្រុមនេះវិញអញ្ចឹងនេះគឺជាការស្វែងរកក្រុមមួយទៀតគឺវាលឿនរហ័សងាយស្រួលឲ្យបងប្អូនធ្វើការ check ក្រុមក្រុមនេះក៏ដូចជាអត់មានវីដេអូពាក់ព័ន្ធជាមួយនឹងវីដេអូខ្មែរយើងដែរពីព្រោះឥឡូវនេះយើងកំពុងតែធ្វើការស្វែងរកក្រុមខ្មែរ admin ចង់ធ្វើការស្វែងរកក្រុមខ្មែរអត់មានទេនេះអត់ទេចាំមើលយើងចូលទៅកាន់ក្រុមមួយទៀតមើលក្រុមមួយនេះចោះចំណេះដឹងនេះចោះយើងធ្វើការចូល check ហ្នឹងទៅបងប្អូនដល់ពេលយើងឃើញវីដេអូណាមាន view ច្រើនយើងចូលកាធ្វើការចូលទៅ check គ្រប់តែម្ដងវាលឿនណាបងប្អូនវាលឿនអត់ទាន់ឃើញវីដេអូមួយណាដែលយើងមើលទៅតំណងពាក់ព័ន្ធជាមួយនឹង content យើងណាបងប្អូនវីដេអូនេះបាន view ប្រហែលដែរ 1K2 បើយើងចូលទៅកាន់តានេះវាជាវីដេអូ live វីដេអូហ្នឹងវាមិនមែនជាវីដេអូពាក់ព័ន្ធជាមួយនឹងវីដេអូយើងធ្វើផុសចូលទៅក្នុង Facebook តែម្ដងវាអត់មាន sorry បងប្អូនដោយសារធ្វើភ្លាមនេះភ្លាមតែម្ដងនេះវីដេអូនេះមើលទៅដូចចំណងបងប្អូនអូ 3K ដែរតា OK អញ្ចឹងដើម្បីចូលទៅស្វែងរកក្រុមបានម្ដងច្រើនច្រើនចង់ដឹងថាវីដេអូហ្នឹង share ទៅកាន់ក្រុមណាខ្លះទើបទទួលបាន view តទៅ 3K.4 បែបនេះអញ្ចឹងយើងធ្វើការចូលទៅកាន់នេះបងប្អូនចូលទៅកាន់ page គេតែម្ដងនេះ page គេបងប្អូនអូ 62K follow របស់គេបងប្អូនអូចុះមកខាងក្រៅមកយើងទៅស្វែងរកវីដេអូវីដេអូមួយណាដែលមាន view ច្រើនច្រើនយើងស្វែងរកវីដេអូសិនអូ page គាត់នេះគឺគាត់អត់សូវមានវីដេអូផងហ្នឹងនេះឥឡូវវីដេអូនេះចុះបងប្អូនឃើញទេ57 share អញ្ចឹងទទួលបាន view ប្រហែលវីដេអូនេះ 4.4K OK អាចយកបានធ្វើការខ្វែងចិនចូលមកកាន់កន្លែង share ហ្នឹងមកបងប្អូនណាចូលមកកាន់កន្លែង share ហ្នឹងមកយើងទៅមើលមើលគាត់បាន share ទៅកាន់ក្រុមណាខ្លះក្នុង54ហ្នឹងវីដេអូនេះតាមមកទៅដូចជាអត់មាន share ក្រុមទេបងប្អូន share ស៊ីនតែម្ដងវីដេអូនេះអត់មានអត់មានទេនេះគាត់បានធ្វើការ share ទៅកាន់ក្រុមនេះដែរនេះបងប្អូននេះអញ្ចឹងវីដេអូគាត់ view បានប៉ុណ្ណាគឺគាត់ធ្វើការ share ក្រុមនេះក្រុមគាត់ពិច្រើនសិតតែក្រុមល្អល្អអញ្ចឹងយើងធ្វើការទៅយកក្រុមដែលគាត់ share ហ្នឹងធ្វើការមកស្ដាំមក open ជា open មិនទុកចោលយ៉ាងសិនណាបងប្អូនអូសចូលមកខាងក្រោមទៀតនេះយើង open ទៀតមកក៏ប៉ុន្តែនេះឧទាហរណ៍បងប្អូនបើក្រុមនេះយើងយកទៅគឺក្រុមគាត់គឺពាក់ព័ន្ធជាមួយនឹងការលក់ដូរបើសិនជាបងប្អូនយក content អ្វីបងប្អូនធ្វើការស្វែងរកឲ្យដូច content ហ្នឹងទៅណាបងប្អូនមិនមែនយើងវីដេអូកំសាន្តទៅ share ចូលក្នុងក្រុមក្រុមលក់ដូរអត់ត្រូវបងប្អូនណាតែមានក្រមធ្វើការឧទាហរណ៍ឲ្យបងប្អូនមើលតែប៉ុណ្ណោះនេះធ្វើការអញ្ចឹងមកបងប្អូនហើយបន្តមកទៀតយើងកំតធ្វើការ check គ្រប់ហ្នឹងដើម្បីឲ្យវាងាយស្រួលក្នុងការដែលយើងធ្វើការទៅវាលឿនណាយើងធ្វើការបើក note មួយសិនយើងធ្វើការបើក note មួយសិនមកបងប្អូនរួចហើយធ្វើការនេះចូលមកកាន់ក្រុមហ្នឹងមក copy link copy link ហ្នឹងមក paste នៅក្នុង note យើងនេះ paste ឲ្យយើងខ្វែងចោលយើងមិនបាច់តង់ check គ្រប់គេយើងខ្វែងចោលសិនយើង copy link ទៀតអមឃើញលឿនណា copy link ទៀតខ្វែងចោលទៀតមក copy link ទៀត paste អញ្ចឹងបងប្អូន paste អញ្ចឹងចាំបាន100 200គ្រប់ចាំយើងទៅធ្វើការ check នៅក្នុង account តែម្ដងចង់ដឹងថាគ្រប់ណាយើងយកបានគ្រប់ណាយើងយកមិនបានយើង clear វាចោលទៅនេះគឺជាការស្វែងរកគ្រប់លឿនបងប្អូនបងប្អូនមិនចាំបាច់ធ្វើថា admin ក៏បានដែរចា admin បង្ហាញបងប្អូនពីមុនហ្នឹងគឺគ្រាន់តែចង់បងប្អូនយល់ដឹងពីបញ្ហាស្វែងរកគ្រប់ប៉ុណ្ណោះអញ្ចឹងនេះគឺជាការស្វែងរកគ្រប់ឲ្យបានលឿនអញ្ចឹងយើងធ្វើការអូសទៀតមកឃើញណាយើង open ទៀត OK open ទៀតបងប្អូន open ទៀតមកអញ្ចឹងគឺវាលឿនមិនបាច់ចាំធ្វើការស្វែងរកគ្រប់មួយមួយអង្គុយ search ឈ្មោះអង្គុយ check គ្រប់គេបាច់ទេធ្វើអញ្ចឹងមកណាបងប្អូនឥឡូវ admin ទៅឧទាហរណ៍កាលណាយើងទទួលបានគ្រប់អញ្ចឹងហើយច្រើនហើយធ្វើការស្វែងរកគ្រប់ទាំងអស់គ្នាចង់ដឹងថាគ្រប់ណា public post ឬមួយក៏អត់អញ្ចឹង admin ធ្វើការខ្វែងចោលសិស្វែងចោលទៅក្រឧទាហរណ៍ប្រាប់បងប្អូនទេដែលគាត់បានសួរនៅក្នុង Telegram ហ្នឹង OK ខ្វែងចោលអញ្ចឹងយើងយក account ហ្នឹងដដែលធ្វើការស្វែងរកដោយសារតែមុន admin បានធ្វើការស្វែងរកហើយហើយបងប្អូនស្វែងរកហើយបានច្រើនអញ្ចឹង admin ធ្វើការតេស្តតែម្ដងទៅណាបាត់ទៅនេះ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 មួយនេះមួយនេះ sorry កុំឲ្យច្រឡំគ្នាមួយនេះ slow ហ្មង OK អញ្ចឹងហើយយើងធ្វើការទៅ check គ្រប់ចូលមកកាន់ Facebook យើងមុនហ្នឹងនេះតបមកធ្វើការ copy link ហ្នឹងមកបងប្អូន Control C លើវាមកយកមក paste នៅលើនេះមកនេះអញ្ចឹងយើងធ្វើការស្វែងរក link ឲ្យបានច្រើនហើយចាំយើងមកធ្វើការ check គ្រប់នៅពេលក្រោយបន្តមកទៀតវាមាន member 970នាក់ដែរយើងធ្វើការអូសមើលសិននៅក្នុងក្រុមគេហ្នឹងយើងអាចលេង content យើងចូលទៅបានឬមួយក៏អត់ឥឡូវ admin ចង់ដាក់ជាមួយនឹង content admin លក្ខណៈចែករំលែកណែនាំអ្វីផ្សេងផ្សេងចូលទៅក្នុងក្រុមនេះយើងមើលមើលបើក្រុមនេះយើងមើលទៅវាពាក់ព័ន្ធជាមួយនឹងវីដេអូគេ build page នេះវីដេអូគេ build page ណាវីដេអូយើងបើសិនជាពាក់ព័ន្ធជាមួយនឹងអញ្ចឹងចឹងអាច share ចូលបានតែបើយើងមិនទេមិនអាច share ចូលបានទេបើសិនជា content យើងអាចទៅជាមួយនឹងក្រុមនេះគឺអាច OK តែមានអត់យកទេអត់មានធ្វើការ note សិន note មួយសិនចាំ share content ក្រោយ OK paste មួយទៀតនេះកម្ពុជាស្អីឆ្អាតនេះ member គេ 3K ដែរយើងធ្វើការអូសមើលសិនយើង share គ្រប់គេយើងមិនចាំមិនចេះតែ share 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 អត់ចូលទេបងប្អូនយើងត្រូវតែមើល check គ្រប់គេសិនវាត្រូវជាមួយ content យើងឬមួយក៏អត់ admin គេមិនមែនចេះតែ public ឲ្យយើងទេគេគ្រប់នេះអាចគេដាក់ live ចូលបាន OK OK មើលទៅអាច share content យើងចូលបានបងប្អូន OK មិនជាបញ្ហាទេមានគេលក់ផលិតផលអីដែរវាអាច public ដែរគ្រប់នេះ OK អញ្ចឹងយើងធ្វើការតេស្តមួយសិនធ្វើការចូលមកកាន់កន្លែង write something នេះដដែលដូចតែគ្នាបងប្អូនបងប្អូនចង់ប្រាក់ extension ក៏ដោយចង់ប្រាក់អីក៏ដោយគឺត្រូវធ្វើការតេស្តអញ្ចឹងដូចគ្នាបើសិនជាបងប្អូនមិនតេស្តអញ្ចឹងទេគឺបងប្អូនធ្វើការ share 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 អត់ន័យអត់អត់ដឹងថាវិធីតាមដានគ្រប់របៀបណាបងប្អូនធ្វើការផុសមកយើងត្រូវចេះរកចេះ share ចេះតាមដានគ្រប់ណាមិន public ឲ្យយើងធ្វើការ list ចេញតែម្ដងអញ្ចឹងឥឡូវ OK គេបាន public write ឲ្យយើងហើយយើងបានសរសេរទៅគឺចូលទៅកាន់ក្រុមគេហើយយើងធ្វើការ join ក្រុមគេមួយសិន។ OK បន្ទាប់ពី join ហើយយើងធ្វើការទៅ share វីដេអូចូលមកកាន់ក្រុមនេះតែម្ដងហើយការ share មានពីររបៀបបងប្អូនចង់ share ជាលក្ខណៈតែមានធ្លាប់និយាយច្រើនដងបងប្អូនចង់ share អញ្ចឹងចូលមកកាន់ page យើង។ OK page យើងចូលមកកាន់វីដេអូយើងវីដេអូមួយនេះចុះធ្វើការ copy description ឲ្យស្អាតមកបងប្អូន copy អញ្ចឹងមក copy មកដើម្បីយើងធ្វើការ share share ទៅកាន់ក្រុមមុនហ្នឹងនេះក្រុមនេះការ share របៀបនេះធ្វើការ paste អញ្ចឹងមកនេះការ share របៀបនេះក្នុងមួយ account នេះណាអាច share បានតែ3ទេយ៉ាងច្រើន4 5ដងគឺ restrict តែម្ដងអញ្ចឹងដើម្បីធ្វើយ៉ាងម៉េចឲ្យ share វីដេអូចូលមកកាន់ក្រុមគេបានលើសពី4ដងបងប្អូនអាចប្រើវិធីនេះក៏បានតែ admin ភាគច្រើន admin ប្រើវិធីផ្សេងគឺវិធី copy link។ អញ្ចឹងឥឡូវ admin ទៅធ្វើការ copy link វីដេអូហ្នឹងសិនវីដេអូនេះដែល admin ចង់ share ទៅណា copy link ហ្នឹងមក copy link សិនហើយយកទៅ paste នៅក្នុងកន្លែងណាមួយដែលយើងចាំ paste ក្នុង note ចុះងាយងាយស្រួលស្រួល paste អញ្ចឹងមក។ OK បកមកតទៅវិញធ្វើការចូលទៅកាន់ក្រុមគេតែម្ដងក្រុមមុនហ្នឹងនេះក្រុមនេះចូលក្រុមគេតែម្ដងដោយសារយើងបានធ្វើការតេស្តអឺសរសេរចូលទៅកាន់ក្រុមគេគឺគេ public ឲ្យយើងហើយនេះយើងធ្វើការ join ក្រុមគេហើយហើយធ្វើការ paste link យកតែម្ដង។ OK ចូលមកកាន់កន្លែងហ្នឹង copy link យើងមក paste link តែម្ដងនេះ paste របៀបនេះគឺអាច share លើសពី4ដងក៏ប៉ុន្តែមានចំណុចត្រូវចងចាំថាកាលណាបងប្អូនធ្វើការ share វីដេអូចូលទៅបាទមានធ្វើការតេស្តសិន។ OK សេចផុសមកសេចផុសសិន។ OK ចូលរបៀបនេះហើយយើងធ្វើការតេស្តមួយទៀតចូលទៅកាន់ Facebook យើងចង់ដឹងចូលឬមិនចូល។ OK ឃើញចូលទេបងប្អូនតែអត់ទាន់ clear អត់ទាន់ច្បាស់ណាចូលទៅតេស្តម្ដងទៀតនេះគឺជាការតាមដានក្រុមតែបងប្អូនរកក្រុម public បានច្រើនបងប្អូនងាយធ្វើឲ្យវីដេអូមកផ្ទុះមែនតើបងប្អូន share តែ4 10ក្រុមគឺ OK ហ្មង refresh មួយសិនចង់ដឹងថាវាជាប់ pending ឬមួយក៏គេ delete ឬមួយក៏វាយ៉ាងម៉េច refresh មួយសិន។ OK ចូលឬមួយក៏អត់បងប្អូនធ្វើការមើលមើលនេះបងប្អូនឃើញទេចូលតែម្ដងអញ្ចឹងហើយនេះហើយគឺជាយើងត្រូវតែស្វែងរកក្រុមនេះឲ្យបានច្រើនបងប្អូនឃើញវីដេអូគេមុនណាគេ share គេឡើង view តតែ 4K ជាងអញ្ចឹងយើងអាចចូលទៅស្វែងរកក្រុមដែលគេធ្វើការ share វីដេអូគេហ្នឹងទៅយកទៅចូលក្រុមហ្នឹងដែរដើម្បី share វីដេអូយើងទៅកាន់ក្រុមដូចគ្នាអញ្ចឹងក្រុមនេះងាយងាយបងប្អូនឃើញទេ share ភ្លាម public ភ្លាមតែម្ដងអញ្ចឹងយើងធ្វើការ note ទុកមកយើងធ្វើការ note ទុកដាក់ទៅ OK ចុះអញ្ចឹងបងប្អូននេះគឺជាការតាមដានក្រុមហើយបើសិនជាក្រុមណា load pending load អីយើងធ្វើការ note ទៀតបើ pending វីដេអូយើងធ្វើមួយថ្ងៃពីរថ្ងៃធ្វើការលុបវីដេអូចេញលិះគ្រប់ចេញតែម្ដងអញ្ចឹង OK យើងទៅធ្វើការតេស្តមួយទៀតបងប្អូនប្រហែលជាអាចចាប់បានវីដេអូនេះវាបងប្អូនយើងប្រហែលជាអាចចាប់បានព្រោះវីដេអូយើងនេះវាយឺតដល់ទេបងប្អូនមិនលឿនទេយើងទៅធ្វើការ copy គ្រប់មួយទៀតមកបងប្អូន copy ហ្នឹងមកធ្វើការ paste ម្ដងទៀត។ OK នេះយើងធ្វើការអូសមើលសិនមកវាត្រូវជាមួយនឹង content យើងមួយក៏អត់អូមិនអីទេវាគ្រប់នេះមានច្រើនដែរយើងអាច share ចូលបានមើលទៅ។ OK យើងអាច share បានយើងចូលទៅធ្វើការតេស្តដូចគ្នាចូលមកកាន់កន្លែងនេះមកកន្លែងនេះបើសិនជាដាក់ create public បែបនេះយើងអាចធ្វើការសរសេរអញ្ចឹងផុសចូលមកកាន់ក្រុមគេបានក៏ប៉ុន្តែបើសិនជាគេដាក់ត្រូវរងចាំ admin គេ approve សិនយើងអាចធ្វើអញ្ចឹងបានទេគឺយើងបោះបង់ចោលតែម្ដងបងប្អូនព្រោះយើងឥឡូវនេះយើងកំពុងតែស្វែងរកក្រុមដែល public post ហើយក្រុម public post និងក្រុម auto approve post វាខុសគ្នាទៀតចាំវីដេអូក្រោយមានលម្អិតនេះបងឃើញទេមុនហ្នឹងគេដាក់ឲ្យយើងសរសេរចូលបានមែនក៏ប៉ុន្តែសរសេរទៅគឺជាប់ pending អញ្ចឹង account មួយនេះវាអាចធ្វើការតេស្តរបៀបនេះបានតែ3ដងតែប៉ុណ្ណោះមិនអាចលើសពី4ដងទេ4ដងគឺក៏ restrict account ដែរអញ្ចឹងយើងធ្វើការលុបវាចេញ។ OK លុបចេញហើយយើងទៅធ្វើការលុបគ្រប់នឹងចោលទៅអត់កើតទេលុបមក copy មួយទៀតបងប្អូន។ វីដេអូនេះអាចនឹងលឿនបន្តិចតែបងប្អូនកុំព្យាយាម skip ទេបងប្អូនបងប្អូនកុំព្យាយាម skip បងប្អូនព្យាយាមមើលមួយមួយដើម្បីពាក់ព័ន្ធចំណុចណាដែលបងប្អូនមិនចេះធ្វើការសិក្សាថែមហើយការសិក្សាបងប្អូនធ្វើការសិក្សាមួយថ្ងៃមើលវីដេអូដែលបងប្អូនចង់ចេះមើលមួយថ្ងៃ4 10នាទីក៏បានដែរបងប្អូនជាការស្វែងរកចំណេះដឹងដើម្បីធ្វើការឲ្យវីដេអូយើងរីកយើងចេះកាន់ page ចេះអីច្បាស់លាស់ចេះ share ចេះអីអញ្ចឹងណាអត់អីទេក្រុមនេះយើងអាច share បានមានវីដេអូខ្មែរវីដេអូអីចូលច្រើនដែរធ្វើការតេស្តម្ដងទៀតមើល OK create public post ហើយមកចូលអត់យើងមើលមើល OK ចូលហើយបន្ទាប់ពីចូលហើយយើងធ្វើការ join ក្រុមគេមក OK បន្ទាប់ពី join ក្រុមគេហើយយើងធ្វើការចាំវាប្រហែលជា20 second ណាបងប្អូនចាំធ្វើការ paste link ចូលពេលខ្លះក្រុមខ្លះយើងធ្វើការសរសេរហើយ join ភ្លាម paste link ចូលភ្លាមគឺអត់ចូលទេយើងចាំមួយ ផ្លែសិនទៅយើងកុំលក្ខណៈថាចូលភ្លាម paste ភ្លាមចូលភ្លាម paste ភ្លាមវាពីច្រើនអត់ចូលទេបងប្អូនអញ្ចឹងឥឡូវយើងធ្វើការទៅ copy link យើងវិញទៀត copy link យើងមក OK paste ចាំមើលចូលអត់តិចផុសបងប្អូនអញ្ចឹងវីដេអូនេះ admin នឹងបង្ហាញបងប្អូនថាការ share ក្រុមអា share ទៅវាបាត់របៀបម៉េច pending របៀបម៉េចចូលរបៀបម៉េចអញ្ចឹងណាបងប្អូនឥឡូវយើងទៅមើលមើល OK លោតបែបនេះហើយយើងធ្វើការចូលទៅកាន់ Facebook យើងសិនអត់ឃើញនៅក្នុង new feed ទេបងប្អូនឃើញទេអត់ឃើញនៅ new feed ទេអញ្ចឹងចូលទៅកន្លែងគ្រប់គេម្ដងទៀតរួចហើយធ្វើការ refresh មួយសិនចាំមើលមើលបាត់ទៅមើលក៏ pending ទៅមើលក៏យ៉ាងណាអូបាត់តែម្ដងបាត់បាត់នេះមានន័យថាអឺយើងទៅតែជា member ថ្មីនៅក្នុងក្រុមគេយើង share វីដេអូចូលទៅកាន់ក្រុមគេគឺគេឲ្យឃើញគេបាត់វីដេអូយើងតែម្ដងអញ្ចឹងយើងធ្វើការ note វាមកយើងធ្វើការ share នៅថ្ងៃស្អែកទៀតយើងដាក់ពាក្យថា not sure ទៅបងប្អូនចង់ note អី note ទៅសម្រាប់បងប្អូន admin search note អញ្ចឹងដើម្បី admin ស្រួលចាំ OK អញ្ចឹងយើងធ្វើការផ្លាស់ប្ដូរ account ហើយដោយសារ account នេះគឺបានធ្វើការតេស្តអញ្ចឹងគឺបាន3ដងហើយជាក់ស្ដែងបាន3ដងហើយអញ្ចឹងយើងទទួលបានបាទដូចជា2ក្រុម OK ជប់ធ្វើហើយបើសិនជាបងប្អូនធ្វើទៀតគឺខូចហើយ account ហ្នឹងវាស្ទិកហើយចូលមកកាន់ account ផ្សេងនេះ account នេះវិញ Facebook មក OK ហើយទៅធ្វើការ copy link មុននឹងទៀត copy link មក paste មកបងប្អូនអឺបើសិនជាបងប្អូនមានចម្ងល់កន្លែងណាអត់យល់បងប្អូនអាច comment សួរបានណាបងប្អូនដោយសារនេះជាវីដេអូ admin ធ្វើការ live ផ្ទាល់តែម្ដងបងប្អូនពាក់ព័ន្ធជាមួយនឹងមានសំណួរមិនយល់ត្រង់ណាមិនច្បាស់អាច comment ឬអាច chat នៅក្នុងក្រុម Telegram បានចាំ admin តម្លាក់ link បងឲ្យបងប្អូននៅក្រោមវីដេអូហ្នឹងណាអេអានេះក៏អាច share បានដែរវាពាក់ព័ន្ធជាមួយនឹងវីដេអូយើងខ្មែរយើងក៏ច្រើនដែរ OK អាចបានតោះមកយើងធ្វើការចូលមកកាន់កន្លែងហ្នឹងដូចគ្នា OK create public post បានហើយមក pending OK ធ្វើការ delete សិនទៅចូលទៅកាន់ក្រុមថ្មីមួយទៀតលុបទៅចោលដែរបងប្អូនចាំក្រុមណា public post ចាំយើងធ្វើការ paste link ចូលបើក្រុម pending យើងមិនបាច់ធ្វើទេអត់ប្រយោជន៍ទេបងប្អូន OK យើងចូលទៅមើលទៀតអញ្ចឹងវីដេអូមុនបងប្អូនប្រហែលជាអាចយល់ហើយការចូលទៅស្វែងរកក្រុមឲ្យបានលឿនមើលវីដេអូណាគេមាន view ច្រើនច្រើនចាំចូលទៅស្វែងរកចូលទៅ page គេស្វែងរកគេ share ទៅក្រុមណាយើងធ្វើការ copy link យកតែម្ដងដើម្បីធ្វើការមក research បែបនេះទុក share វីដេអូយើងដែរអត់អីទេ OK អាច share វីដេអូចូលទៅបាន OK create public post ដូចនេះហើយមកទៀតមកចូលអត់ OK ចូលអញ្ចឹងយើងធ្វើការ join ក្រុមគេសិន join ក្រុមគេសិន member វាពេលខ្លះ 4.9K មែនតិចមែនក៏ប៉ុន្តែក្រុមគេដែលល្អ share ទៅ public បងប្អូនក៏ទៅ 4K ជាងនេះបើសិនជាបងប្អូនធ្វើការ share វីដេអូចូលមកកាន់ក្រុមគេទៅគេ public ឲ្យបងប្អូន 4K នេះយ៉ាងហោចណាស់ក៏មានយើងថាយ៉ាងហើយក៏មាន10 20នាក់មើលវីដេអូយើងណាអញ្ចឹងយើង share តែ4 10ក្រុម100 view បាត់ហើយបងប្អូនឃើញអត់ហើយបើសិនជាវីដេអូយើងល្អផ្ទុះ view គឺឡើងដល់ KK ដូចគេហើយ OK យើងធ្វើការ copy link copy link paste ដូចគ្នាផុសចាំមើលចូលឬមួយក៏អត់អញ្ចឹងការស្វែងនៅក្រុម public post មិនងាយស្រួលទេក៏ប៉ុន្តែ admin ចង់លើកទឹកចិត្តថា ការស្វែងរកក្រុមបែបនេះបងប្អូនស្វែងរកក្រុមនេះមួយថ្ងៃ10 20នាទីឬក៏1ម៉ោងទៅក៏ប៉ុន្តែអត្ថប្រយោជន៍ប្រយោជន៍វាណាបងប្អូនរកម្ដងបងប្អូនប្រើរហូតបងប្អូនចង់ build page លើក្រោយគឺងាយតែម្ដងដាក់ share ដាក់ share ដាក់ share តែម្ដងអត់មានពិបាកទៀតទេចូលទៅកាន់ Facebook យើងមកនេះចូលមកកាន់ new feed ហើយចូលទៅកាន់ក្រុមគេភាសាទៀតធ្វើការ refresh មួយសិន OK បងប្អូនឃើញងាយណាស់អូគេ pending គេ pending អញ្ចឹងគេ pending របៀបនេះមានន័យថាគេរងចាំគេមើលវីដេអូយើងសិនមុនធ្វើការ share ចូលទៅកាន់ page របស់គេដូច្នេះក្រុមនេះក៏អាចយកជាការបានដែរតែយើងត្រូវធ្វើការ double check មានន័យថាឥឡូវយើងធ្វើការ share ប៉ុណ្ណឹងហើយយើងចាំមើលថាស្អែកឬខានស្អែកបើសិនជាក្រុមមួយនេះមិន public វីដេអូយើងទេគេ dislike យើងមើលគេ remove ចោលយើងធ្វើការ list ក្រុមដូចចេញទៅដោយសារយើងកុំឲ្យមានក្រុមច្រើននៅក្នុង Facebook យើងពេកដោយសារតែមានក្រុមច្រើនក្នុង Facebook វាអញ្ញាអញ្ញាអត់ដឹងក្រុមណាណាល្អក្រុមណាមិនល្អទេហើយបងប្អូនត្រូវចេះតាមដានក្រុមរបៀបនេះណាអញ្ចឹងយើង note មកយើង note មកដាក់ថា pending PN ចុះជាការងាយស្រួលអានេះគ្រាន់តែកលឹះទី1និងកលឹះទី2គឺការ note account Facebook និងនិង link ក្រុមតែម្ដងមានន័យថា account នេះ join ក្រុមប្រហែលហើយ link link អីខ្លះធ្វើការ note ចឹងមិនច្បាស់បងប្អូនអញ្ចឹងយើងធ្វើការដឹងថាអូ share ទៅក្រុមហ្នឹងអត់កើតទេក្រុមហ្នឹងនៅក្នុង account វិញនេះធ្វើការ list ចេញតែម្ដងដើម្បីងាយស្រួលធ្វើការ share វីដេអូនិងស្វែងរកក្រុមបន្ថែមចូលមកកាន់ account មួយនេះអញ្ចឹងយើងចូលទៅកាន់ក្រុមថ្មីហាស់ link គេ follow online អញ្ចឹងបងប្អូនបានមើលឃើញណាក្រុមទី1គឺយើង share ទៅគឺ public តែម្ដងទី2យើង share ទៅគឺបាត់មានន័យថាយើងអត់អាចទាន់ទាន់ share វីដេអូចូលទៅកាន់ក្រុមគេបាននោះទេយើងធ្វើការលេងក្រុមគេឬមួយក៏ចាំមួយថ្ងៃពីរទៀតចាំ share ចូលម្ដងទៀតក៏បានដែរទី3គឺ pending ហើយបងប្អូនឃើញ share គឺជាប់ pending តែម្ដងអញ្ចឹងអានេះក្រុមមួយទៀតចុះឲ្យមានធ្វើការតេស្តឲ្យមើលនេះក្រុមគេលក់អនឡាញទេក៏ប៉ុន្តែយើងអាច share វីដេអូយើងចូលទៅបានដោយសារគេមានវីដេអូនេះបងប្អូនឃើញទេដោយសារគេមានវីដេអូផ្សេងផ្សេងពាក់ព័ន្ធក្រៅពីការលក់ដូរចូលទៅកាន់ក្រុមគេដែរដូច្នេះយើងធ្វើការចូលទៅ check ទាំងអស់គ្នាចូលមកការកន្លែងនេះដដែលបងប្អូនកន្លែងហ្នឹងធ្វើការ hide មួយសិនមកចូលអត់មើលមើល OK ចូលហើយធ្វើការ join ដូចដាក់ដូចដើមបងប្អូនណាធ្វើការ join ដូចដើមមកអញ្ចឹងវាអត់មានអីពិបាកបងប្អូនងាយងាយស្រួលស្រួល admin បានប្រាប់អស់ក្បាច់បងប្អូនពាក់ព័ន្ធជាមួយនឹងបញ្ហាក្រុមនេះបើ admin អធិស្ឋានផងអ្នកខ្លះគេស្វែងរកក្រុមបានច្រើនគេធ្វើការលក់តែម្ដងម្ដង5ដុល្លារ10ដុល្លារបានប្រហែលក្រុមអញ្ចឹងណាតែស្អីគេគេមានក្រុមល្អល្អច្រើនសម្រាប់ឲ្យពួកយើងធ្វើការ share វីដេអូចូលទៅកាន់ក្រុមនោះហើយយើងធ្វើខាងហ្នឹងបើអត់មានក្រុម share គឺចប់បងប្អូនគឺសូន្យហ្មងពីព្រោះវីដេអូមួយមួយយើងត្រូវតែធ្វើការស្វែងរក view ឲ្យវីដេអូយើងមិនមែនសុកសុកចេះតែផ្ទុះ view បានទេបងប្អូនឥឡូវយើងធ្វើការចូលទៅកាន់ page គេហើយចូលទៅកាន់ Facebook មក OK ចូលមកកាន់ new feed ហើយបងបងប្អូនឃើញណាចូលមកកាន់ new feed ហើយចូលទៅកាន់ក្រុមគេភាសាទៀតធ្វើការ refresh មួយសិនមកមើលមើល pending ដូចគ្នាអញ្ចឹងនេះក៏ជាក្រុម pending ដែរអត់ទាន់អាចចូលភ្លាមភ្លាមបានទេរងចាំ admin គេធ្វើការ approve សិនដូចក្រុមមុនដែរដូច្នេះ admin សង្ឃឹមថាបងប្អូនយើងពិតជាបានយល់ហើយពីការ share ក្រុមនេះដោយសារវីដេអូក៏បានចេញកន្លងមកក៏ច្រើនវីដេអូដែរដោយសារតែបងប្អូនយើងគាត់មានការសពិចពិលជាមួយនឹងបញ្ហាក្រុមនេះច្រើនពេកទើប admin ព្យាយាមចេញវីដេអូបញ្ចូលប្រាប់គាត់មួយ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 ឲ្យបានច្បាស់អញ្ចឹងសង្ឃឹមថាបងប្អូនគ្នាយើងពិតជាបានទទួលបានចំណេះដឹងនៅក្នុងវីដេអូនេះហើយបើបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍សូមជួយ like និង share ភេទ admin ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៅទៀតជួបគ្នានៅវីដេអូក្រោយទៀតបងប្អូន។